មកសៀមរាបមួយថ្ងៃវេលាល្ងាចលើកនេះហ่าគឺពិតអត់ខកបំណងទេខ្ញុំបានទៅភ្លក់ម្ហូបខ្មែរឆ្ងាញ់ឆ្ងាញ់អ្វីដែលសំខាន់ខ្ញុំបានទៅដល់កន្លែងមួយដែលស្អាតដូចក្នុងគំនូរអញ្ចឹងហើយបានមកដល់មួយកន្លែងនេះហ่าគឺដូចបានទៅដើរលេងនៅរីសតធំមួយហ่าចង់ទៅណាទៀតទេចង់ទៅអង្គុយកយគុណទេសភាពនៅទីនេះហ่าតោះអញ្ចឹងយើងទៅសៀមរាបទាំងអស់គ្នាខ្ញុំទៅសៀមរាបលើកនេះគឺខ្ញុំជិះយន្តហោះទៅអ្នកទាំងគ្នាដែលសាច់ខ្ញុំត្រូវបកមកវិញពេលយប់ហ៎តែខ្ញុំក៏គិតថាកក់សបុរយន្តហោះទៅដើម្បីឲ្យលឿនបានឆាប់ទៅដល់ហើយល្ងាចឡើងយើងស្រួលមកវិញអីចឹងណាហើយនេះដល់តែឃើញអញ្ចឹងអត់សូវថតអីច្រើនទេនៅលើហ្នឹងគាត់ទៅថតឡើងមកដល់វឺតចុះវឹបដល់កន្លែងដែលខ្ញុំនាំអ្នកទាំងគ្នាមកហ្នឹងហ្មងហើយខ្ញុំមកថ្ងៃនេះគឺខ្ញុំមកភោជនីយដ្ឋានមាលាវត្តបូនឹងឯងមួយកន្លែងនេះហ៎គឺស្អាតដូចទៅនឹងរីសតដ៏ធំមួយអញ្ចឹងអ្នកទាំងគ្នាមិនថាតែទេសភាពស្អាតដូចគំនូរទេតែនៅទីនេះហ៎មានទាំងពីម្ហូបខ្មែរហើយពោពេញទៅដោយរចនាបថបែបខ្មែរនិងអរិយធម៌ខ្មែរមកអ្នកទាំងគ្នាហើយខ្ញុំពិតជាស្រឡាញ់កន្លែងនេះមែនតើចូលមកដល់ឡើងតាជាក់ចិត្តតាជាក់ភ្នែកឆុងណាក៏យើងអាចកយគុណមើលចម្លាក់បែបខ្មែរឬក៏រចនាបថបែបខ្មែរដែលគាត់បានដេគ័រនៅក្នុងហាងហ្នឹងណាហើយនេះអាក្នុងនេះវិញគ្រាន់តែបន្ទប់ញ៉ាំបាយរបស់គេណាអ្នកទាំងគ្នាខ្ញុំស្មានតាកូនបន្ទប់សម្រាប់គេងសម្រាប់លំហែនៅរីសតអីតែនេះគឺជាបន្ទប់សម្រាប់ញ៉ាំបាយទេអញ្ចឹងអ្នកដែលទៅគ្នាច្រើនចង់ធ្វើសេមីណាតិចតួចឬក៏ចង់ជួបជុំនិយាយការងារបែបច្រើនអ្នកអីអាចមកកន្លែងគាត់បានបន្ទប់គេគឺតំណងខ្លាំងមែនតើបាននេះវិញគឺជាបន្ទប់ទី2សម្រាប់បន្ទប់នេះគឺទម្លុះចូលគ្នាបានហើយដូចតែឃើញអញ្ចឹងណាឆុងណាក៏ decoration ស្អាតដែរខ្ញុំស្រឡាញ់ខ្លាំងមែនតើនេះអានេះទៅលុះចូលមកដល់ខាងនេះទៀតមាន2តុកទៀតចឹងណាបើផ្ទាំងគំនូរនៅលើជញ្ជាំងវិញខ្ញុំមើលអត់ហ៊ានដាក់ភ្នែកទេដោយសារតែផ្ទាំងគំនូរពីមួយផ្ទាំងទៅមួយផ្ទាំងស្អាតខ្លាំងមែនតើហើយរស់រវើកហ្មងអ្នកទាំងគ្នាហើយសម្រាប់ខាងនេះវិញគឺជាបរិយាកាសនៅខាងលើហើយឯដែលខ្ញុំចាប់អារម្មណ៍ជាងគេនៅពេលដែលដើរមកដល់ខាងលើហ្នឹងណានេះគឺខ្ញុំឃើញកំពីស្លឹកចាក់នេះអ្នកទាំងគ្នាហើយនឹងផ្ទាំងរូបថតប្រាសាទច្រើនមែនតើលេខទៅខាងណាក៏ខ្ញុំភឺសបល់ដែរដោយសារតែអត្តកាតុបតែងរបស់គាត់នឹងគឺបានស្អាតខ្លាំងមែនតើអ្នកទាំងគ្នាឥឡូវនេះប្រវែអារម្មណ៍អ្នកទាំងគ្នាមកមើលម្ហូបម្ដងដែលម្ហូបដែលខ្ញុំកំងថ្ងៃនេះគឺសឹកសឹងតែជាម្ហូបខ្មែរម្ហូបដែលល្បីនៅក្នុងប្រទេសយើងអ្នកទាំងគ្នានេះមិនបាច់ទៅដល់ម្ហូបអរ៉ុបម្ហូបប្រទេសគេអីទេតែម្ហូបស្រុកខ្មែរយើងនឹងឆ្ងាញ់យកទៅណាមិនអស់ដែលឃើញអញ្ចឹងមានមន់ដុតមានសមមានខ្ចងមានបបរផែកនិយាយទៅគឺមានច្រើនមុខខ្លាំងមែនតើបើឃើញថ្ងៃអាឡកឈុកមមាញនេះគឺនឹកដល់យាយហ្មងបបរផែកនេះខ្ញុំមិនសូវដែរបានញ៉ាំទេកាលនៅភ្នំពេញអ្នកតាគ្នាពូបបាក់ហៅកន្លែងញ៉ាំមែនតើហើយមកដល់សៀមរាបនេះទើបបានញ៉ាំនិយាយទៅលើកទី2ហើយដែលបានញ៉ាំបបរផែកនឹងគឺអត់សូវដែរបានញ៉ាំទេខ្លាញ់ក្តាមនេះវិញឲ្យលើកមកឡើងឆ្ងុយខ្លាញ់ថងថាសំបីតន្សមក៏គាត់ឆ្នៃយកមកធ្វើជា menu ម្ហូបនៅក្នុងហាងដែរពីធ្នើនេះគឺមានទាំងសំខាងលើហើយសាច់គោអាំងខាងក្រោមសាច់គោជ្រូកចឹងអ្នកតាគ្នាហើយមានខ្វាគោមានស្លាប់មាន់មានអីទៀតតែខ្ញុំហើយនឹងមិត្តភក្តិខ្ញុំនឹងគឺញ៉ាំសំមុនដោយសារចូលចិត្តសំគេបំពងគេជៀនហ្នឹងហ៎ហើយបើខ្ចង់ចំហុយគ្រឿងគេនេះវិញដាក់មួយម៉ាត់មកគឺខ្ទិះនិយាយទៅខ្ទិះពេញមាត់តែម្ដងគឺអត់អ្នកតាគ្នាបបោភៈមួយឆ្នាំធំហ្នឹងពួកខ្ញុំញ៉ាំស្ទើរតែទាំងអស់តែម្ដងព្រោះដោយសារតែចូលចិត្តបបោភៈហ្នឹងខ្លាំងមែនតើហើយមួយទៀតវិញហ្នឹងខានញ៉ាំយូរផងហ៎បើថៃមួយចង្អេនេះវិញគឺសិតតែជាថៃដែលខ្ញុំចូលចិត្តហើយហើយម្ហូបហ្នឹងចុះបាយខ្លាំងមែនតើបុកតាគ្រឿងខ្ចងនេះវិញគឺក៏កម្របានញ៉ាំដែរអញ្ចឹងបើថាមកទីនេះហើយគឺលះម្ហូបខ្មែរម្ចាស់ដៃហ្មងមានហៅម្ហូបអរ៉ុបហៅអីទេអ្នកទាំងអស់គ្នាគឺថាមកដល់គឺញ៉ាំម្ហូបខ្មែរយកតែម្ដងហើយមួយទៀតវិញភ្លេចប្រាប់អ្នកទាំងគ្នាចាំពេលញ៉ាំអីហើយខ្ញុំនាំទៅបន្ទប់មួយទៀតដែលនៅកន្លែងគាត់នឹងអ្នកដែលចូលចិត្តវិស័យចម្រៀងវិស័យអីអាចកក់បន្ទប់នឹងបានដែលសារទៅនៅខាងលើហ្នឹងគេមានជាបន្ទប់សម្រាប់karaoke យើងអាចកក់ញ៉ាំអីបានដូចតែឃើញចឹងគេមានតុកមូសម្រាប់ញ៉ាំអីហើយមានបន្ទប់ karaoke នៅខាងក្នុងហ្នឹងដែលយើងអាចញ៉ាំអីនិយាយគ្នាបណ្ដាជៀងបណ្ដាក៏បានដែរយើទៅអែបខ្លាំងមែនតើអញ្ចឹងបើជាម្ដងទៀតកន្លែងដែលខ្ញុំនាំអ្នកទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថាមាលាវត្តបូ
ដែលនៅសៀមរាបយើងនឹងឯងហើយចាំអេដមីនដាក់កូកម៉ាប់លីងអោនៅពេលដែលអ្នកនរគ្នាទៅសៀមរាបងាយស្រួលទៅហៅកន្លែងគាត់